ទានសាមគ្គីខ្ញុំព្រះករុណាយើងខ្ញុំជាអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តទាំងអស់បានមូលមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមប្រារព្ធធ្វើពិធីបុណ្យកឋិនទានសាមគ្គីដើម្បីដង្ហែទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសនៅក្នុងវត្តសីមាវត្តទួលសទ្ធាសត្ថារាមតាអូតភ្នំយោកស្ថិតនៅភូមិទី7សង្កាត់ខ្សាមក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងអាស្រ័យហេតុដូចបានប្រគេនទូលថ្វាយខាងលើនេះខ្ញុំព្រះករុណាយើងខ្ញុំទាំងអស់គ្នាសូមគោរពនិមន្តអញ្ជើញព្រះថេរានុថេរៈសម្ដេចទ្រង់ឯកឧត្តមលោកលោកស្រីអ្នកនាងកញ្ញានិងពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយទាំងអស់មេត្តាចូលរួមចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លានិងអនុមោទនាយកផល្លានិសង្សរៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃសៅរ៍11កើតខែកត្តិកឆ្នាំម្សាញ់ស័ព្ទស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025វេលាម៉ោង2:30នាទីថ្ងៃត្រង់ជួបជុំពុទ្ធបរិស័ទបងប្អូនញាតិមិត្តជិតឆ្ងាយធ្វើបន់នមស្ការព្រះរតនត្រ័យវេលាម៉ោង3:30នាទីរសៀលសមាទានសិលចម្រើនព្រះបរិត្តនិងនិមន្តព្រះសង្ឃសម្ដែងធម្មទានដោយព្រះភិក្ខុព្រះគ្រូធម្មសិរីមេធាចន្ទជោតោព្រះធម្មធរវត្តទួលសទ្ធាសត្ថារាមវេលាម៉ោង4:30នាទីល្ងាចទទួលបដិសណ្ឋារកិច្ចភ្ញៀវកិត្តិយស និ និង យាយ អញ្ជើញ ពី ពិសាអាហារពេលល្ងាចថ្ងៃអាទិត្យ នាវាជី 12 វិត កើតខែកត្តិក ដែល ឆ្នាំម្សាញ់ស័ព្ទ ធ្វើ ស័ក ដំណើ ពុ រ ទ្ធស យ៉ាង ករាជ សន្សំសន្សំ 2569ត្រូវនៅថ្ងៃទី ទៅកាន់ 2ខែវិច្ឆិកាឆ្នាំ ទី 2025វេលាម៉ោង ហៅថា 6:30 បរ នាទីព្រឹក មឋាន នមស្ការព្រះរតនត្រ័យ បាទ ប្រគេនជាគោ អើ ចំ បាន ពោះ ក៏ ព្រះសង្ឃ ញាតិញោម វេលាម៉ោង បាទស្រូវ 9:30 អា នាទី ត្មា ព្រឹក ចិត្តបានជ្រូ នម តហើយបង ស្ការ នេះ វេអង្គ នេះ ក នេះ ឋិនទាន ស្រូ សាមគ្គី វនេះនេះ វេផតតាហារប្រ ចិត្ត គេន បានជ្រូ ព្រះសង្ឃ តហើយបង ឆ្លងជាកិច្ចបង្ហើយកម្ម ហើយ វិធី បើ បុណ្យ ញាតិញោម អ្នកផ្ដើមបុណ្យអា មាន ចារ ក ្យគណៈកម្ម ប្រ ការ គេនបាន ព្រ ឆា មទាំង នផង ពុទ្ធបរិស័ទចំណុះ បាន ជើងវ ទៅស្រូ ត្ត វបានជ្រូ ទួល ត ណា សទ្ធាសត្ថារាមទាំង នេះ ចិត្តទាំងឆ្ FMO ងាយ ទាំងឡាយក ន្លែងប្រារព្ធពិធីបុណ្យ ជួយ កម្មវិធីបុណ្យនេះប្រា ជួយ រព្ធ មកជ្រូ ធ្វើ តស្រូវ នៅ ផង ក្នុង នេះ វត្តទួលសទ្ធាសត្ថារាមហៅតាអូនភ្នំ បាន យោក ផ្លែហើយ ដែលស្ថិតនៅ ក៏ ភូមិ ប៉ុន្តែ ទី មិនទាន់ដល់ពេលវេ 7ស លា ង្ ទៅ កាត់ បាន ខ្សាម ជ្រូត ក្រុងកំពង់ឆ្នាំងខេត្ត តែ កំពង់ឆ្នាំង ពឹង បញ្ ទៅ ជាក់ លើ នៅថ្ងៃអា ញោម ទិត្យ ញាតិ 12កើត ស ត្រូវ ប្បុរស នៅថ្ងៃទី2សូមបណ្ឌបត្រចង្ហាន់មួយស្រះក្នុងមួយគ្រួសារទំនាក់ទំនងលេខទូរស័ព្ទ ហើយ ព្រះចៅអធិការវត្ត097 ចាប់យក 22 រូបភាព 18 ឯបែកសង្ហែបែក 318 បាទ 096 23 តែទឹកព្រោះអានេះទឹកព្រោះ 72 ថ្មី 338ទំនាក់ទំនងលេខទូរស័ព្ទ ហើយ អាចារ្យ ជា វត្ត ខែ 097 12អី 91 អាចនឹងគោក 47 អញ្ចឹងគឺចែករំលែកអរគុណញាតិញោមដែលបានតបទស្សនា 097 ចិត្តតែមើលហើយបងគ្រប់ទិសគ្រប់ទីគ្រប់ក សូម ន្លែ អ ង រព្រះគុណ សិតជួបការលំបាកផ្សេងផ្សេងណាមានអំណោយអីចែកប្រជាជនលិចទឹកប្រជាជនលិចទឹកបាទអាត្មានឹងលិចដែរនឹងជួយពីណាបានជួយបានដែរចឹងសង្ឃឹមលើញោមញាតិណាប្រមាណប៉ុណ្ណឹងសូមប្រសិទ្ធិពរបវរសួស្តីសេរីបុណ្យកុសលដល់ញាតិញោមគ្រប់រូបទាំងអស់ឲ្យបានសំប្រកបសេចក្តីសុខសេចក្តីចម្រើនជានិច្ចជានិរន្តរ៍រៀងទៅទៀត។